អនុញ្ញាតគ្រប់នឹងជម្រាបសួរលោកលោកស្រីអ្នកនាងកញ្ញាក៏ដូចជាប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីតារាចម្រៀងខេមបង្ហាញអារម្មណ៍ក្តុកក្តួលជាខ្លាំងក្រោយពេលលើកដំណឹងស្រីពៅលាចាកលោកទាំងវ័យក្មេងតារាចម្រៀងកំពូលម្នាក់នៅថោនគឺលោកខេមក្រោយពីឃើញស្រីពៅដែលជាតារាចម្រៀងមួយរូបមានឈ្មោះបោះសំឡេងឈឺជាច្រើនឆ្នាំបានបាត់បង់ជីវិតទៅលោកបានបង្ហោះសារថាខ្ញុំមានអារម្មណ៍ថាក្តុកក្តួលណាស់ពេលលើកដំណឹងអាក្រក់នេះRIP ខេមរៈស្រីពៅលោកខេមរៈភិរុនដែលជាបងប្រុសបង្កើតរបស់កម្ពុជាតារាចម្រៀងលោកខេមរៈស្រីមុននិងកញ្ញាខេមរៈស្រីពៅបានបញ្ជាក់នៅលើគណនី Facebook តខ្លួនរបស់លោកនៅវេលាម៉ោង1រសៀលថ្ងៃទី25ខែមករាឆ្នាំ2019នេះកញ្ញាខេមរៈស្រីពៅដែលជាប្អូនស្រីពៅរបស់លោកបានទទួលមរណភាពហើយលោកខេមរៈភិរុនបានសរសេរដោយភ្ជាប់ជាមួយរូបថតរបស់កញ្ញាខេមរៈស្រីពៅដោយសរសេរសារយ៉ាងខ្លីដូចនេះថាប្អូនពៅបងលាយើងទាំងអស់គ្នាហើយហើយលោកបានរៀបរាប់ដោយក្តុកក្តួលថាស្រណោះប្អូនពៅបងសែនល្អណាស់ក្នុងលោកនេះចាយើងឃើញថាបន្ទាប់ពីកញ្ញាខេមរៈស្រីពៅលាចាក់លោកទៅមានតារាជាច្រើនគាត់បានបង្ហោះនៅសារសោកស្ដាយជាខ្លាំងក្រោយពេលដែលកញ្ញាជួបនៅរឿងអាក្រក់នេះវាគឺជារឿងមួយដែលសោកសៅនិងនឹកស្មានមិនដល់ទេថាកញ្ញានឹងបាត់បង់ជីវិតនៅក្នុងអាយុប៉ុណ្ណឹងតទៅសោះតួយ៉ាងគឺតារាចម្រៀងប្រចាំផលិតកម្មថោនគឺលោកខេមបានបង្ហោះសារយ៉ាងក្រៀមក្រំមួយជូនទៅដល់បងប្អូនរបស់យើងក្រោយពេលដែលកញ្ញាបានទទួលមរណភាពចា៎ហើយតាក់តងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមគោរពលា